for the audience of my audienceของสัปดาห์นี้ขอบคุณอ้อมสำหรับสวัสดิภาพของนายให้ในสุขภาพใจจะเป็นคนไทยดีได้ในหูโกลมาของเรียนในต่อเรียนแต่ตรงจุดนี้นั้นเรียนในเรื่องนมยูนิตฟ้าในไป on vacation มาเยอะนั่นในที่ฉลองจันทร์ให้ไทยนี้ในหูเมียนเชียgrammar ในอย่างวิชาการจากจังในออกเรียนนังเดินทางเจอร้านนั่งยังรำรันเอาเวียดนามเอายังมีเด็กๆละแต่ใบเช็คการจัดงานกันเลยอยู่กับบอลเจอร้านยังจะมีออกเรียนจ้าจังที่ว่าในหูปรับเป็นการปรับจังที่กับการ use a เจอร้าน is for an it word that acts like a noun จังกลายนี้ช่องแคบในออกเรียนทางเอายึดปลายเจอร้านนั้นได้เจอร้านนั้นมี ing bị một cái đấy như ing hỏi việcนั้นคือchỉ điểm và này khai đào tu chỉ điểm á chắc mình do nằm mơ nơi cho mình cũng hỏi để đọc nên khơi bị mùi mùi tham chỉ điểm đến bạn nè chả just mẹ phone này đọc này một lấy nhé phone bởi những cứ sửa chẳng đây cứ nguyên tại verb ở trong một năng ing tôi sẽ thấy cái này đọc này cả bị verb nhưng mà lại đặt trong một ing để chia trở lại mang tiền cho lại những cái chia trở lại vui để tôn trọng người chờ ra với kia và trong như mà mơ example này cứ gọi là đi trình thẳng đi cả ba ba đưa con cả sẽ ví dụ được bỏ chờ bán đại bốn chung một những cả ba ba ho bốn chung một những một lượng ho lúc như mình tranh chia sẻ một ho mình với những cái đó thì ai chẳng hạn tới nhưng mình đơn tháo ví dụ bằng còn là cái lấy khoách nhưng đơn tháo ví dụ đi ví dụ bỏ chờ rằng đàn đầu trà giống cứ chỉ là tiên quay cứ cái gì là be as subjects subject นี่คือการในทางเฉลันคืออันดาวตัวเชียประเทศบานดาวครูนไอตามดองจ่ายจังในเอาในของเป็นเนี่ยฟอร์มเหมือนคือ verb ing จัง verb ing นี่คือเชียเฉลันnàyจังในถอยเป็น verb จังเอาเป็น verb นั่นในเกณฑ์นั่นคือ try นั่นคือchiều verb ไปแต่เดี๋ยวมุกสมุน ing tới nhưดาวตัวเชียเนี่ยด้วยกับแบบเชีย subject บานตามดองจ่ายให้ไปลองนั่นคือเอาที่นั่นเชียmiền verb to be ឬក៏ជា object អីមកធម្មតាទៅគឺចូលទៅក្នុង sentence របស់យើងហើយចាអញ្ចឹងឯកឯកបណ្ដោះកន្លែងនេះគឺ verb ing ចាហើយគឺគេនិយាយអំពីកន្លែងនេះគឺច្រើនធ្វើជា subject តែខ្លួនឯងអញ្ចឹងឃើញទេថា trying local food is a great way to learn about the culture ចាអញ្ចឹងថាការដែលគាត់ជិះលក់ម្ហូបដែលពិសេសហ្នឹងគឺបែរថាសិក្សាតាមតំបន់ហ្នឹងណាចឹងគឺធ្វើឲ្យគាត់នឹងយល់ដឹងអំពីវប្បធម៌ដែលគេរស់នៅកន្លែងនេះច្រើនចាពេលចូលដល់ទី2វាអំពី after some verb ចឹងបានន័យថាច្រើនហ្នឹងគឺប្រើជាមួយនៅពីក្រោយ verb ចឹង verb នោះអ្នកគ្រូនឹងប្រាប់ថាយើងប្រើនៅពីក្រោយ verb ដែលគេខ្លះមែនអត់ចាចឹងអរគុណមកមើល sentence គេដាក់ថា I enjoy traveling by bus ចឹងដល់គ្នា after some verb ហ្នឹងគឺមានដូចជា enjoy ហើយកន្លែងមួយចោតនេះក៏អ្នកគ្រូបានដាក់ឲ្យអ្នកគ្នាដែរអញ្ចឹងនៅក្នុងមេរៀនហ្នឹងអ្នកគ្រូសូមឲ្យអ្នកគ្នាចាំទៅលើចរន្តដែលនៅពីក្រោយ verb 9ហ្នឹងទៅបានចាអញ្ចឹងយើងមាន enjoy យើងមាន dislike prefer ឬក៏ like អញ្ចឹងក្នុងចំណុចមួយហ្នឹងអ្នកគ្នាចង់ប្រើមួយណាក៏បានដែរនៅពីមុខរបស់ចរន្តអញ្ចឹងពាក្យចរន្តរបស់យើងគឺ traveling ចាគឺយើងមាន verb ing នេះចាមកបាយបាទចំពោះការបកប្រែគឺយើងបកធម្មតាទៅតាមពាក្យនឹងទេចាំមានអីក៏ឆ្ងាយទេណាចឹងគាត់បានចូលរួមដំណើរការជិះឡានក្រុងហ្នឹងទៅចុងក្រោយគឺតើតើជាមួយនឹង after preposition ជាភាសាខ្មែរគឺជាថ្នាក់អញ្ចឹងនៅក្នុងចំណុចកន្លែងនេះក៏នេះគាត់ឲ្យអ្នកអរគ្នាចំណាំដែរថាថ្នាក់អីគេខ្លះដែលគេឲ្យប្រើជាមួយនឹងចរន្តផងដែរអញ្ចឹងគឺវានៅពីមុខចរន្តដូចគ្នាចឹងសម្រាប់ឧទាហរណ៍មានឧទាហរណ៍ឲ្យមួយគឺ I'm interested in ចឹងបានថាពាក្យដែលជា preposition ហ្នឹងគឺ interested in នេះហើយបន្តមកបើយើងមាន verb ing ដែលជាច្រើនហ្នឹងចាហើយយើងមានជា object មកខាងក្រោយមកអញ្ចឹងបានថាគាត់ចាប់អារម្មណ៍ជាមួយនឹងការដែលចូលរួមញ៉ាំឬក៏រៀនតាក់ទងពីការដើរធួរនៅមានទៅមើលធួរហ្នឹងបានថាគាត់ទៅចូលរួមសកម្មភាពទាំងអស់ហ្នឹងឬគាត់ទៅជាចូលរួមនឹងដែរចឹងក្រៅពី interested in នេះ preposition របស់យើងគឺទាំងអស់នេះ3ចឹងឲ្យចង់ប្រើមួយណាក៏បានដែរគឺមាន concern about ឬក៏ worry about ចាអញ្ចឹងយើងមាន3ហ្នឹងដែលឲ្យចង់ប្រើមួយណាក៏បានដែរសិតទេចាអញ្ចឹងសម្រាប់
វីដេអូរបស់អ្នកគ្រូគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនហើយយើងមានជួបគ្នា